បាទសួស្តីបងប្អូនបាទបាទនេះជារូបនៅបក់នៅបោយបាទបាទរូបនៅបក់នៅបោយសាងពីក្លឹម7បាទបាទក្លឹម7បាទទឹកដៃចម្លាក់ស្អាតសាងពីក្លឹម7គឺពិសេសណាស់បាទបាទទឹកដៃចម្លាក់ស្អាតណាស់បាក់លោកបោយសម្រាប់បងប្អូនដែលជាអ្នករកស៊ីដាក់នៅតាមតូបបាទតាមតូបតាមហាងតាមផ្ទះបាទសម្រាប់ហៅភ្ញៀវនាំទៀបនាំជ័យនាំម្ចាស់អ្នកថែអាសាបាទក្លឹម7គឺពិសេសណាស់បាទក្លឹម7មាន13អង្គនេះទេបាទនាងបក់នាងបោយបាទឈើពិសេសហ្នឹងបាទក្លឹម7បាទទឹកដៃចង្វាក់ស្អាតហ្នឹងបក់នឹងបោយបាទសាងពីក្លឹម7បាទបាទនេះជាលោកតាសី4ទឹះសាងពីបញ្ញាខែកកន្ទួតព្រៃបាទបាទនេះឆោតពណ៌លោកខែកកន្ទួតព្រៃបាទបាទចំណែកខាងនេះវិញបាទគឺផ្នែកនិងខ្លោសលៀងជុកព្រៃបាទបាទនេះគេហៅថាថ្មសំលៀងបាទថ្មសំលៀងជុកព្រៃបាទធំសាច់ក្រាស់ល្អថ្មសលៀងនេះប្រវែងជិតដល់មួយទឹកហ្នឹងហ៎បាទមានដោះនឹងទួនបាទបាទនេះជាយើងពួននៅក្នុងថ្មសលៀងជុកព្រៃណាប្រវែងចិត្តបន្តឹកបាទថ្មសលៀងនេះបាទតោងស្អាតសាច់ក្រាស់ធំល្អមែនទែនบ
បាទខ្នាយជុកព្រៃបាទខ្នាយជុកជើង5បាទជុកជើង5បាទខ្នាយជុកជើង5នេះគឺមាននឹងពួនបាទនេះនឹងពួនដុះនៅខាងចុងខ្នាយបាទបាទនេះនឹងពួនបាទគ្រាប់សសនេះគឺនឹងពួនបាទបាទសាច់ក្រៅអស់ណាបាទនេះជាខ្នាយជុកព្រៃខ្នាយជុកព្រៃបង្ហូរថ្នោមានដុះនឹងពួននៅខាងក្នុងកសៃវែងបាទដុះលៀនចេញមកពីខាងក្រៅបាទដុំរះស្អាតហ្នឹងបាទបាទនេះជាខ្នាយជុកព្រៃបាទខ្នាយបង្ហូរថ្នោមបាទនេះចោជាខ្នាយបង្ហូរថ្នោដែរបាទបងប្អូនបង្ហូរថ្នោនៅខាងចុងខ្នាយបាទវាប្រកែខាងស្នែរុកស៊ីបាទសាច់ក្រាស់ធំស្អាតបាទថ្មសំរៀងជុកព្រៃប្រវែងចិត្តមកទឹកបាទថ្មសំរៀងនេះគឺធំមែនតើមកគឺមកគូនេះបាទមកគូនេះគឺធំមែនតើបាទដុះនឹងពួនទាំងសងខាងបាទសាច់ក្រាស់បាទចំណែកនេះវិញគឺជាភ្លុកដំរីបាទមានដំរីពួនសាងជារូបព្រះអង្គព្រះកំចាយបាទបាននឹងពួនភ្លុកបាទបាទនេះគេហៅនឹងពួនបាទព្រះអង្គកំចាយសាច់ភ្លុកក្រាស់បាទនេះបងប្អូននឹងពួនបាទពួនបាទនឹងពូនដុះនៅក្នុងសាច់ភ្លុកបាទThank you.
ារូបព្រះអង្គព្រះអង្គនិទ្រង់ជឿមកសាងវិជាដៃខ្លាណាទឹកដៃចម្លាក់ស្អាតណាស់បានឌីហេងតាក់តងតាមឆាតបងអូនបាទចាងអ៊ូជីបងហូថ្នោបាទចាប់តាក់តងតាមឆាតបាទអរគុណសម្រាប់ការចូលរួមទស្សនាបាទឡោប៊ីខ្នាយជ្រុកញីប្រើខាងអ្វីបងបាទខ្នាយជ្រុកញីបាទខ្នាយជ្រុកញីគេហៅពំតថុកបាទប្រើខាងស្នែខ្សែរុកស៊ីបាទខ្សែរុកស៊ីបាទពេញចិត្តមានន័យជាមួយនឹងអង្គណាវត្ថុស័ក្តិសិទ្ធិណាអាចតកតតាមឆាតបាន